យល់អត់ហើយបញ្ជីឌីយល់អត់ បាច់ចេះចេះអូនតវៀតណាមថៃបានគេឲ្យ ឥឡូវមានអីចង់និយាយនិយាយអស់មកអស់ ឥឡូវចង់និយាយថានេះគឺជាវីដេអូ behind the scene វាហាស៊ីនអីគេឥឡូវហ្នឹង behind the scene យើងថតវីដេអូរឿង រឿងអីបញ្ជីឌី រឿងរឿង គុំគុំសកៀល នឹងយ៉ងជើងហង រឿងអីស្រីមេរឿងអីអត់ទេថតអីសាសាទេអត់ក្រក់អី ស្អាតមែន បាទស្អាត សាធៀងខ្មើតិចហ្នឹង ខ្មើទេ មើលហ្មងអា មើលខ្មើហ្នឹងធ្វើមិនដើរតយគូតមែនខ្មើ ខ្មើមែនតែគេមិនដើរតូចគូទេខ្មើ ណាមួយសែតណាមួយ មែនណា សែតមែនសែត original ហ្មងអា អត់ទេ fake ប្រាប់ទៅសែតអី អត់និយាយដល់ពេលថតអាក្រក់គាត់និយាយដល់ពេលអញ្ចឹងយើងថតជួយចិត្តថតបែបអាក្រក់អាក្រក់ ប្រាប់ឲ្យថាគេខ្មើ ខ្មើអញ្ចឹងថតយកអាក្រក់មក ប៉ុន្មានដំនេះអេបាទ គេគេវិធីនេះគេតើថតដល់អាក្រក់អញ្ចឹងបាននិយាយបើថាអត់ថតអាក្រក់អត់និយាយទេ OK កែហើយ តោះថតអីបងហើយ បាទ បើលឺអត់ លឺ លឺ កាមេរ៉ាកាមេរ៉ា អឺ ចាំមួយនឹងកន្លែងណាមួយអូសឡូកន្លែងខាងណា អូណៃមកក្រោយនេះមក អត់ទេអើយចេះដល់នេះ ថតតែបងដានី អូ ទេ កន្លែងហ្នឹងដេនីមកប្រាប់អាមួយហៅទៅនេះហ្នឹងមែន អត់ទេកន្លែងហ្នឹងមានតែបង ហើយមែនតែខ្ញុំនឹងខ្ញុំខ្ញុំទេខននិយាយទូរស័ព្ទឲ្យបងវិតមកទេហ៎ អ ឲ្យមកផ្ទះមែន ហ្នឹង ផ្ទះ អឺកន្លែងហ្នឹងគឺតួតួប្រុសទេមកតួស្រីណាដល់មកនិយាយទូរស័ព្ទលួងលោមនិយាយទូរស័ព្ទលួងលោមឥឡូវបងយ៉ាងតែតួប្រុសនិយាយបាទអូនចាំបងនិយាយមិនឯងតែសមមួយហ្មងតើនេះតោះឥឡូវបងតោះនិយាយមក អាឡូបង បាទអូនហើយថ្ងៃហ្នឹងណែទៅធ្វើការអូនណែ អូធ្វើការផងអូនគាត់ថាសម្រាប់មួយថ្ងៃថ្ងៃច័ន្ទហ្នឹងណា អត់ទេថ្ងៃហ្នឹងថ្ងៃនេះថ្ងៃអាទិត្យ ថ្ងៃអាទិត្យវិញ ព្រោះថ្ងៃអាទិត្យដល់ពេលថ្ងៃដែលណាត់ជួបបងហ្នឹងថ្ងៃច័ន្ទគឺអូន day off មួយថែម៉ោងតន់ហ្នឹងកន្លែងហ្នឹងណា ចាបង នេះសង្សារទេមកល្អថ្ងៃហ្នឹងអត់ណាទេអត់ទេអូននៅផ្ទះតើអូនអើយបងមានរឿងចង់និយាយនឹងអូនបន្តិចរឿងគេបងយើងពួកយើងណាស្រឡាញ់គ្នាយូរហើយតែអត់សូវមានពេលបាននៅចិត្តគ្នាសោះដល់មកដល់នេះថាធ្វើម៉េចបងបើអូនធ្វើការអូនរវល់ធ្វើការរហូតហ្នឹង សក់ថ្ងៃ fake ក៏ស៊ីន ហើយតើអូនមានពេល fake អត់បងមានអារម្មណ៍ ថ្ងៃស្រឡាញ់ស្រីស្រឡាញ់ប្រុស បែបឯងបានយូរអញ្ចឹងណាតែមករឿងចិត្តបន្តិចមកអូនឯងក៏និយាយថាអូចេះបងថ្ងៃច័ន្ទ MMO មិញ គឺអូន ថាស្រឡាញ់ប្រុស អឺមួយ មីកាប្រាក់មិនធ្វើចរិតចឹង អាមួយក៏អត់អឺ ហើយមិនទៅស្រឡាញ់ប្រុស ដែរក៏ថែមម៉ោងអញ្ចឹងបងអាច ស្រឡាញ់ស្រីហ៎ អូនបាន ប្រាប់ថាស្រឡាញ់ប្រុសក្នុងវីដេអូហ៎ យូរអញ្ចឹងណា ចាប់ហើយមីកាប្រាក់មិនធ្វើចរិតចឹង អត់បិទវីដេអូមួយ ការមកប៉ុណ្ណឹងណា OK អ្នកទាំងអស់គ្នាវីដេអូហ្នឹងមានប៉ុណ្្នឹងឯងកុំភ្លេចជួយ share ជួយ like ទាំងអស់គ្នាផង អត់ទេភ្លើងមកខ្លង ខ្លាំងអត់ទេភ្លើង OK